ក្រៅពីការប្រកួតនៅកម្ពុជាកីឡាករអេប៊ូថងដែលជាកីឡាករប្រដាល់ល្អអស្ចារ្យរបស់កម្ពុជាបានជួបកម្ដៅសាច់ដុំជាមួយកីឡាករវ៉នវីវ៉ាជើងឯកពិភពលោក ISKA ទម្ងន់ 74 គីឡូក្រាមដើម្បីជួយកីឡាករវ៉នវីវ៉ាត្រៀមខ្លួនសម្រាប់កម្មវិធីប្រដាល់រវាងព្រះរាជាណាចក្រកម្ពុជានិងឡាវដែលនឹងប្រព្រឹត្តធ្វើឡើងនៅថ្ងៃទី 9 ខែគាត់ឡើងប្រកួតម្ដងម្កាលជាក់ស្ដែងការពីរដូវថ្ងៃសុកមហាជនយ៉ាងច្រើនកកកបានមកប្រមូលផ្ដុំគ្នានៅសង្វៀនស៊ីធានដើម្បីទស្សនាការជួបប្រកួតកម្ដៅសាច់ដុំរវាងកីឡាករអេប៊ូថងនិងវ៉នវីវ៉ាដើម្បីជាការត្រៀមខ្លួនមុនកម្មវិធីប្រដាល់អន្តរជាតិថ្ងៃទី 9 ខែកញ្ញាឈានចូលមកដល់ក្នុងនោះលោកភេឌីខាសិនដែលជាអ្នកផ្សព្វផ្សាយរបស់ភេឌីខាសិនប្រូម៉ូសិនក៏បានចូលរួមជាមួយកីឡាករទាំងពីរនៅលើរិញផងដែរម
ែកីឡាករអេពូថងមិនចូលរួមប្រដាល់តំណាងឲ្យកម្ពុជាប៉ុន្តែចំនួនមកវិញរូបគាត់បានចូលរួមចំណែកកម្ដៅសាច់ដុំដើម្បីជួយកីឡាករវ៉ុនវីវ៉ាត្រៀមខ្លួនសម្រាប់ការប្រកួតអ្វីបិទតែកីឡាករវ៉ុនវីវ៉ាបាននិយាយថាកីឡាករអេពូថងវាតែ 50% នៃកម្លាំងរបស់គាត់ក៏ដោយក៏មហាជននៅតែបានលើស្នូជើងដែលពួកគេបញ្ចេញដាក់គ្នាសូមបញ្ជាក់ថានាថ្ងៃទី9ខែវិច្ឆិកាខាងមុខកីឡាករវ៉ុនវីវ៉ានឹងជួបប្រកួតជាមួយកីឡាករសាធិតដែលជាម្ចាស់មេដាយមាសកីឡាករស៊ីហ្គេមទម្ងន់74គីឡូក្រាមកម្មវិធីប្រដាល់អន្តរជាតិជាលើកដំបូងរវាងព្រះរាជាណាចក្រកម្ពុជានិងឡាវត្រូវបាននាំមកជូនលោកអ្នកដោយបណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN សហការជាមួយ Paddy Carson Promotion ក្រុមការឧបត្ថម្ភដោយ Sekhat Bakas Protech Trap Handy និងសន្តិការកម្ពុជាឌីយ៉ាណា